ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាទាំងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាគួរឲ្យភ័យបាល់ណាមិត្តសម្លាញ់ទើបស្លាប់ដោយសារកូវីដពេលនេះតារាកំ្លែងដល់3នៅថៃលោកKooTee ក៏ឆ្លងជាមួយកូវីដ19ដែរបាទតែមុននឹងជួយដល់ខ្លឹមសារនេះអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រេបដើម្បីទទួលបានព័ត៌មានថ្មីៗនេះមានការភ័យបារម្ភនៅលើបណ្ដាញសង្គម Instagram យ៉ាងខ្លាំងបន្ទាប់ពីមានតារាកំ្លែងថៃម្នាក់ឈ្មោះKooTee បានធ្វើតេស្តរកឃើញថាបានឆ្លងជាមួយកូវីដ -19 ចំពោះការធ្វើតេស្តរបស់គូទីមានចំនួន 3 ដងហើយត្រូវបានរកឃើញកាលពីថ្ងៃទី 29 ខែមិថុនាយ៉ាងណាមិញក្រោយធ្វើតេស្តរកឃើញថាខ្លួនបានឆ្លងកូវីដ 19 រួចមកលោកគូទីបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងនិងថែមទាំងបានធ្វើការសំទោសទៅកាន់មិត្តភ័ក្ដិរបស់ខ្លួននិងមានការសោកស្ដាយយ៉ាងខ្លាំង ដែលលោកបានឆ្លងមេរោគកូវីដ-19ហើយនាំទុកដល់មនុស្សជុំវិញខ្លួនបន្ទាប់ពីបានរកឃើញលោកគូទីបង្ហោះបែបនេះធ្វើឲ្យអ្នកគាំទ្ររបស់តារាសម្ដែងគូទីបានមានការព្រួយបារម្ភខ្លាំងណាស់ចំពោះរូបលោកអ្នកគាំទ្ររបស់លោកគូទីបានត្រឹមជូនពរលោកពីចម្ងាយឲ្យឆាប់ជា សះស្បើយពីជំងឺកូវីដ-19ក្នុងពេលឆាប់ៗខាងមុខនេះផងដែរបាទហើយអត្តបទព័ត៌មាននេះខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា